ខ្ញុំមកអ៊ីតាលីតាមមកឆ្នាំហើយខ្ញុំមកអ៊ីតាលីនេះនេះខូកណាត់ខែ8ជួយទៅអត់ដឹងអីទេអត់ទៅទុកទេសោះណាជួយទៅនេះឈ្មោះអាតតុងផកកាមិនកាន់ទៅភៅមួយហើយនេះគឺជាអាតហួរវាអាចឲ្យម៉ៃវាវាឲ្យបាក់យើងទៀតមួយវិកចាន់មួយទៀតហើយយាយក៏ជ្រូក